ថ្ងៃនេះខ្ញុំនឹងជះលុយម្នាក់20000រៀលដើម្បីទៅវិទ្យាស្ថានដែលខ្ញុំធ្លាប់រៀនចង់មុនដំបូងហ្នឹងគឺយើងជិះតុកតុកអស់8400រៀលឥឡូវលុយនៅសល់31600ប៉ុន្តែអត់ទាន់ហ៊ានទិញអីញ៉ាំទេគឺយើងឡើងទៅអង្គុយនៅលើអង្គុយមកសន្ទុះមានអារម្មណ៍ថាយីដូចមានអារម្មណ៍ថាឃ្លានអញ្ចឹងក៏សម្រេចចិត្តថាទិញប្រហិតអស់7500រៀលបើយើងញ៉ាំរបស់អញ្ចឹងអញ្ចឹងហើយក៏ត្រូវតែមានទឹកអីញ៉ាំបន្ថែមអញ្ចឹងក៏សម្រេចចិត្តថាថែមជាមួយនឹង Sting 3500ទៀតសរុបទាំងអស់អស់11000ទៀតដូចនេះលុយយើងនៅសល់2600រៀលខ្ញុំខ្លាចតែអស់លុយជិះផាស្អាតទៅផ្ទះវិញទេមិនទាន់ចូលពាក់កណ្ដាលទីមែនតើនេះអស់លុយឡើងមកកណោបាត់ហើយញ៉ាំតែឯងអត់ឆ្ងាញ់ទេឥឡូវយកមកឲ្យឆ្មាជួយញ៉ាំដែរអ៊ីសិតញ៉ាំទៀតណាបន្ទាប់ពីយើងញ៉ាំប្រហិតញ៉ាំអីហើយគឺដើរទៅរកទិញនំញ៉ាំទៀតគាត់ថាមានតែដើរទៅផ្ទះហើយញ៉ាំរហូតអញ្ចឹងអញ្ចឹងនំនេះអត់ហ៊ានញ៉ាំច្រើនទេអស់តែ1000រៀលទេដូចនេះលុយយើងនៅសល់19600រៀលឥឡូវយើងទិញនំហើយហើយក៏អត់ទាន់ទៅណាដែរឡើងទៅអង្គុយនៅលើម៉ាស៊ីនទុះសិនអញ្ចឹងពេលអ្នកខ្ញុំនេះគឺចាប់ផ្ដើមឃ្លានទៀតហើយក៏សម្រេចចិត្តថាមករកអីញ៉ាំបន្ថែមទីមលីដែរវាញ៉ាំមីហិលហើយចំណែកខ្ញុំវិញញ៉ាំបាយឆាមីហិល10000រៀលបាយឆា8000ដូចនេះខ្ញុំអស់18000រៀល។